ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលនិយមនឹងគាំទ្រនៅនីតិសុខភាពរបស់ក្រុមការងារវាយចាថ្ងៃនេះផងដែរក្រុមការងារវាយរបស់យើងខ្ញុំបានលើកពីនីតិសុខភាពម្យ៉ាងដែលនិយាយអំពីតើខ្ញុំអាចទិញអាហារសុខភាពនៅឯណាតើលោកអ្នកធ្លាប់ឆ្ងល់ដែរឬទេថាតើលោកអ្នកគួរតែទៅទិញម្ហូបបន្លែដែលលោកអ្នកត្រូវការនៅឯណាដើម្បីទទួលបាននៅសុខភាពល្អតើកុំឲ្យខាតពេលវេលាយូរតាមដានសម្ដាប់ជាមួយក្រុមការងារវាយរបស់យើងខ្ញុំដូចតទៅការញ៉ាំអាហារដែលផ្ដល់នៅសុខភាពគឺជារឿងមួយដ៏សំខាន់បំផុតដែលអ្នកអាចធ្វើបានដើម្បីរក្សាសុខភាពរបស់អ្នកដូច្នេះហើយឥឡូវនេះសំណួរបានមកហើយថាតើខ្ញុំអាចទិញអាហារសុខភាពនៅឯណាប្រទេសនីមួយៗមានអាកាសធាតុខុសគ្នាដីខុសគ្នាអាហារនិងវប្បធម៌ខុសគ្នាពីគ្នាទៅវិញទៅមកវប្បធម៌ខ្លះចូលចិត្តសាច់និងខ្លះចូលចិត្តផ្លែឈើឬបន្លែទៅតាមអ្វីដែលពួកគេដាំដុះឬចូលចិត្តស្វែងយល់អំពីអាហារសុខភាពបែបនេះតាមអ៊ីនធឺណិតនិងកន្លែងដែលអ្នកទទួលទានពីប្រទេសកំណើតរបស់លោកអ្នកកន្លែងដែលត្រូវទិញអាហារសុខភាពតាមថាវិការការចម្អិនអាហារដែលមានជីវជាតិតម្លៃសមរម្យនិងមានសុខភាពល្អសម្រាប់អ្នកនិងគ្រួសាររបស់លោកអ្នកអាចជាការលំបាកនៅក្នុងប្រទេសណាមួយនាពេលបច្ចុប្បន្ននេះមានអាហារកែច្នៃនិងអាហាររហ័សដែលមានតម្លៃថោកជាច្រើនដែលមិនអាចផ្ដល់នូវសុខភាពល្អដល់លោកអ្នកនោះទេផ្លែឈើនិងបន្លែអាចមានតម្លៃថ្លៃរឿងសំខាន់បំផុតមួយដែលអ្នកអាចធ្វើបានគឺស្វែងរកផ្សារទំនើបនៅជិតផ្ទះរបស់លោកអ្នកភ្នាក់ច្រើនហាងធំៗអាចផ្ដល់ផលិតផលសមរម្យនៅក្នុងតម្លៃថោកជាងហាងតូចៗផ្សារទំនើបមានទំហំធំនិងផ្ទុកនៅអាហារជាច្រើនប្រភេទពីជុំវិញពិភពលោកនៅក្នុងតម្លៃសមរម្យជីវិតសន្សំប្រាក់នៅហាងលក់គ្រឿងទេសផ្សារទំនើបជាច្រើនដែលជាសម្បត្តិដែលបញ្ចុះតម្លៃគ្រឿងទេសមួយចំនួនបានបញ្ចុះតម្លៃត្រូវបានផ្ដល់ជូនតាមអ៊ីនធឺណិតតាមកាសែតនិងតាមសម្បត្តិផ្សារទំនើបក៏មានទំនិញក្រោមការលក់នៅលើគេហទំព័ររបស់ពួកគេនៅក្នុងក្របខ័ណ្ឌដែលមាននៅក្នុងហាងផងដែរពិចារណាទិញអាហារដូចគ្នាម៉ាក់ផ្សេងគ្នាព្រោះអាហារល្អប្រែប្រួលរៀងរាល់សប្តាហ៍យីហោហាងនៅក្នុងស្រុកច្រើនដែលមានតម្លៃថោកជាងម៉ាក់ធំធំអនុវត្តឲ្យអ្នកដឹងពីកន្លែងដែលអ្នកត្រូវស្វែងរកយីហោនៅលើក្នុងទីផ្សារទំនើបរបស់លោកអ្នកជាធម្មតាពួកវាស្ថិតនៅលើនៅពេលដែលម៉ាកយីហោធំធំត្រូវបានដាក់នៅកម្រិតភ្នែកត្រូវដឹងពីតម្លៃឯកតានៅពេលទិញទំនិញតម្លៃឯកតាគឺជាតម្លៃនៃឯកតាជាក់លាក់មួយនៅក្នុងមួយអានផោនលីត្រនៃផលិតផលមួយជាឧទាហរណ៍អ្នកប្រហែលជាគិតថាប្រអប់ធនជាតិនិងខ្លាចជាកិច្ចប្រំពៃដ៏ល្អបំផុតប៉ុន្តែសម្រាប់ឯកតានៅលើប្រអប់តូចប្រហែលជាតិចជាងនៅក្នុងករណីនេះវាជាអត្ថប្រយោជន៍របស់អ្នកនៅក្នុងការទិញប្រអប់តូចជាងនេះតម្លៃឯកតាជាធម្មតាត្រូវបានរៀបនៅខាងក្រោមតម្លៃលក់ទិញអាហារសម្រាប់តាមរដូវផលិតផលក្រៅរដូវជាទូទៅមានតម្លៃថ្លៃជាងដូច្នេះជាយើងទិញបន្លែនិងផ្លែឈើតាមរដូវនៅតាមរដូវការីកសូមជាយាមដាំសួនច្បារតូចមួយនៅក្នុងផ្ទះឬរៀបស្មៅរបស់អ្នកវាអាចជាប្រភេទបន្លែនិងអាហារផ្សេងទៀតដែលមានតម្លៃថោកសម្រាប់គ្រួសាររបស់លោកអ្នកនិងអាហារមួយចំនួនលក់ដុំការទិញជាច្រើនអាចសន្សំប្រាក់នៅក្នុងរយៈពេលវែងដូច្នេះត្រូវប្រុងប្រយ័ត្នអាហារខ្លះអាចបំផ្លាញបានអាហារមានគុណភាពមិនល្អមានន័យថាខ្ជះខ្ជាយលុយម្យ៉ាងវិញទៀតអាហារស្ងួតដូចជាគ្រឿងទេសនិងសណ្ដែកមានតម្លៃថោកហើយអាចទិញបានច្រើនប្រើហាងងាយស្រួលសម្រាប់តែតម្រូវការបន្ទាន់របស់អ្នកសូមប្រយ័ត្នដើម្បីជៀសវាងហាងងាយស្រួលសម្រាប់ការទិញច្រើនដោយដែលឈ្មោះបានបង្ហាញទីផ្សារដែលមានខ្នាតតូចមានភាពងាយស្រួលព្រោះវាជារឿងធម្មតានៅក្នុងសង្កាត់នៅក្នុងទីក្រុងហើយបើកយឺតឬសូម្បីតែ 24/7 តែប៉ុណ្ណោះនៅក្នុងផលិតផលរបស់ពួកគេច្រើនតែមានតម្លៃលើហើយចំនួនអាហារដែលមានសុខភាពល្អសម្រាប់ទូទានមានកំណត់ពួកគេត្រូវបានទស្សនាល្អបំផុតសម្រាប់តែគ្រឿងទេសតូចៗនិងដើម្បីទិញតម្រូវការអាហារបន្ទាន់ហាងលក់អាហារពិសេសនាយករដ្ឋឋានគ្រឿងទេសពិសេសអាចមានអាហារមួយចំនួនដែលអ្នកធ្លាប់ស្គាល់ផ្នែកទាំងនេះជាធម្មតាមានកំណត់ប៉ុន្តែនៅក្នុងទីក្រុងធំៗអ្នកនឹងឃើញហាងតូចៗដែលមានអាហារច្រើនប្រភេទពីវប្បធម៌មួយឬច្រើនបង្រៀនទម្លាប់ទទួលទានអាហារដែលមានសុខភាពល្អវាអាចមានសារៈសំខាន់ណាស់នៅក្នុងការបង្រៀន
កុមារពីទម្លាប់ដែលមានសុខភាពល្អតាំងពីតូចកុមារជាច្រើនមានបញ្ហាទម្ងន់និងសុខភាពជាលទ្ធផលនៃអាហារូបត្ថម្ភមិនល្អអ្នកអាចជួយកូនរបស់អ្នកឲ្យមានវឌ្ឍនភាពចំពោះអាហារដែលមកពីវប្បធម៌ដើមរបស់អ្នកដោយការចម្អិនអាហារដែលមានជីវជាតិនៅផ្ទះជាធម្មតាកុមារឆាប់ស៊ាំនឹងវប្បធម៌ថ្មីរបស់ពួកគេប្រហែលជាចង់ញ៉ាំអាហាររហ័សដើម្បីសមជាមួយសិស្សដទៃទៀតជាទូទៅកុមារមានចំណងខ្លាំងនៅក្នុងការញ៉ាំអាហារនៅផ្ទះប្រសិនបើពួកគេជួយរៀបចំវានំកូនរបស់អ្នកទៅទិញអីវ៉ាន់ជាមួយអ្នកហើយឲ្យពួកគេជួយអ្នករៀបចំអាហារញ៉ាំជាមួយគ្នាការញ៉ាំអាហាររួមគ្នាអាចជួយឲ្យគ្រួសារអ្នកមានភាពស្និទ្ធស្នាលនិងជួយធានាថាកូនរបស់អ្នកញ៉ាំអាហារដែលមានជីវជាតិនៅពេលទទួលទានអាហារអ្នកអាចជ្រើសរើសធ្វើម្ហូបពីវប្បធម៌របស់អ្នកឬសាកល្បងអាហារដែលថ្មីសម្រាប់អ្នកការចម្អិនម្ហូបដែលធ្លាប់ស្គាល់អនុញ្ញាតឲ្យអ្នករក្សាប្រពៃណីម្ហូបអាហារនៃវប្បធម៌របស់អ្នកឲ្យនៅរស់នៅនិងលើកទឹកចិត្តកូនរបស់អ្នកឲ្យនៅជាប់នឹងឫសគល់របស់ពួកគេនៅពេលដែលសាកល្បងអាហាររហ័សថ្មីអ្នកមានឱកាសចែករំលែកបទពិសោធន៍ថ្មីជាមួយនឹងកូនរបស់អ្នកនិងចែករំលែកភាពរីករាយរបស់ពួកគេចំពោះបរិយាកាសថ្មីរបស់អ្នកមានស្លាកសញ្ញាអាហារនៅក្នុងប្រទេសភាគច្រើនពួកគេបានដាក់ស្លាកដែលរៀបចំលម្អិតអំពីគ្រឿងផ្សំដែលពួកគេមាននិងបរិមាណដែលពួកគេញ៉ាំការរៀនមានស្លាកសញ្ញាទាំងនេះគឺជារឿងល្អព្រោះវាអនុវត្តឲ្យអ្នកកំណត់ថាតើអាហារណាមានកាឡូរីខ្ពស់ហើយថាតើវាមានវីតាមីននិងសារធាតុរ៉ែដែលនឹងផ្ដល់អត្ថប្រយោជន៍ដល់សុខភាពរបស់អ្នកដែរឬទេអ្នកអាចស្វែងយល់បន្ថែមអំពីស្លាកសញ្ញាទាំងនេះពីរដ្ឋបាលចំណីអាហារនិងឱសថពិតប្រាកដត្រូវប្រកាសថាកូនរបស់អ្នកមានសកម្មភាពជាយមលើកទឹកចិត្តកូនរបស់អ្នកឲ្យមានសកម្មភាពរាងកាយជានិច្ចកុមារជាច្រើនបន្ទាប់ពីអាហារពេលល្ងាចការចោះឈ្មោះពួកគេសម្រាប់កីឡាក្រៅម៉ោងសិក្សានឹងការតាមដានបរិមាណបច្ចេកវិទ្យាដែលពួកគេប្រើប្រាស់គឺជាវិធីទាំងអស់ដើម្បីធ្វើកិច្ចការនេះញ៉ាំអាហារមានសុខភាពផ្ទាល់ខ្លួនរបស់អ្នកភាគច្រើននៃរស់នៅទីក្រុងមិនញ៉ាំអាហារផ្ទាល់ខ្លួនដែលមានដូចជាសាច់គោពពែជាដើមទោះជាយ៉ាងណាក៏ដោយការញ៉ាំអាហាររបស់អ្នកមួយចំនួនវាជាវិធីដ៏ល្អមួយដើម្បីប្រកាសថាគ្រួសាររបស់អ្នកកំពុងញ៉ាំអាហារដែលមានសុខភាពល្អអ្នកអាចទិញគ្រាប់ពូជនិងសម្ភារៈដាំនៅហាងសួនច្បារនិងផ្ទះប្រសិនបើអ្នករស់នៅក្នុងទីក្រុងហើយមានកន្លែងទំនេរតិចតួចអ្នកអាចដាំរុក្ខជាតិនៅក្នុងផ្ទះឬបន្លែនិងផ្លែឈើមួយចំនួននៅក្នុងទីធ្លានៅក្នុងផ្ទះរបស់លោកអ្នកក៏បានដែរអ្នកអាចចូលរួមធ្វើសួននៅក្នុងសហគមន៍ក៏បានសេចក្តីសន្និដ្ឋានអ្នកប្រហែលជាមានជម្រើសបែបនេះនៅក្នុងការទិញអាហារដែលមានសុខភាពល្អប៉ុន្តែការទិញអាហារតាមអ៊ីនធឺណិតគឺជាជម្រើសដ៏ល្អបំផុតនាពេលបច្ចុប្បន្ននេះជីវិតមានភាពមមាញឹកខ្លាំងដែលស្ទើរតែរកពេលវេលាសម្រាប់មិនបានសម្រាប់សកម្មភាពបែបនេះហើយវាប៉ះពាល់ដល់សុខភាពរបស់អ្នកដោយផ្ទាល់ពួកគេបានបន្ថែមជម្រើសដាក់ដោយឡែកមួយនៅក្នុងកម្មវិធីរបស់ពួកគេដូច្នេះអ្នកអាចពិនិត្យមើលសារធាតុចិញ្ចឹមដែលត្រូវការទាំងអស់នៃគ្រឿងផ្សំនិងបញ្ជាតាមតម្រូវការវាមានភាពងាយស្រួលដោយសារតែម្ហូបអាហារត្រូវបានគេបញ្ចូលទៅក្នុងផ្ទះរបស់អ្នកពេលវេលាសន្សំដែលអ្នកអាចចំណាយជាមួយនឹងមនុស្សជាទីស្រឡាញ់របស់អ្នកបានវាអាចបង្ហាញថាដូចជាសម្រាប់បាក់តេរីពីក្បាលដោយថ្មមួយដុំនៅម្ខាងអ្នកកំពុងទទួលទានបានអាហារដែលមានសុខភាពដល់មាត់ទ្វាររបស់អ្នកហើយម្ខាងទៀតអ្នកកំពុងចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកជាមួយនឹងគ្រួសាររបស់អ្នកស្លាកសញ្ញាដែលនៅលើម្ហូបមានដូចជាទិញអាហារស្រស់តាមរដូវរបៀបសន្សំលុយនៅហាងលក់គ្រឿងទេសតើខ្ញុំអាចទិញអាហារសុខភាពនៅទីណាកន្លែងដែលត្រូវទិញអាហារសុខភាពតាមថាវិការកន្លែងដែលត្រូវទិញអាហារសុខភាពដូច្នេះហើយមុននឹងប្រិមិត្តទិញម្ហូបអាហារមួយចំនួនប្រិមិត្តគួរតែសង្កេតទៅលើស្លាកសញ្ញានៃមុខម្ហូបឬបន្លែផ្លែឈើទាំងនោះជាមុនសិននីតិសុខភាពដែលក្រុមការងារវារបស់យើងខ្ញុំបានរៀបរាប់ទាំងប្រមាណមកនៅខាងលើនេះសន្និមត់ថាចប់តែត្រឹមនេះសូមអរគុណប្រិមិត្តទាំងអស់គ្នាដែលចំណាយពេលដ៏មានតម្លៃមកតាមដានស្ដាប់នៅនីតិសុខភាពនេះចំពោះប្រិមិត្តថ្មីដែលគិតថានីតិសុខភាពនេះផ្ដល់នូវអត្ថប្រយោជន៍ដល់ប្រិមិត្តនិងចង់បានវីដេអូដែលក្រុមការងារវាអាប់ឡូតនៅពេលក្រោយៗទៀតនោះប្រិមិត្តគ្រាន់តែចុចលើអក្សរដែលមានពណ៌ក្រហមជាភាសាអង់គ្លេសមានន័យថា Subscribe ឬទូរស័ព្ទ
របស់ប្រិមិត្តណាដែលមានជាអសខ្មែរមានពាក្យថាជីវប្រិមិត្តគ្រាន់តែចុចលឺអសនោះភ្លាមនោះប្រិមិត្តនឹងទទួលបាននៅវីដេអូដែលក្រុមការងារវ៉ារបស់យើងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិមិត្តផងដែរថាក្រុមការងារវ៉ារបស់យើងខ្ញុំមាន Channel YouTube ដ៏សម្បូរបែបដែលផ្ដល់នូវអត្ថប្រយោជន៍ដូចជាកម្មវិធីជីវិតពិតចំពោះពុកម៉ែបងប្អូនដែលមានជីវិតដ៏ជូរចត់បែបណាចង់រៀបរាប់ទៅកាន់ប្រិមិត្តឲ្យពួកគាត់បានស្វែងយល់ដឹងនៃជីវិតពិតរបស់ពុកម៉ែបងប្អូននិងឲ្យមានភាពកាន់តែរឹងមាំប្រសើរផងដែរនោះលោកអ្នកគ្រាន់តែចូល comment នៅខាងក្រោមវីដេអូនៃជីវិតពិតឬក៏តាមរយៈលេខទូរស័ព្ទដែលដាក់នៅខាងលើវីដេអូនេះផងដែរនីតិទេសចរក្នុងនិងក្រៅប្រទេសនីតិអត្ថប្រយោជន៍នៃរុក្ខជាតិកម្មវិធីរឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកព័ត៌មានតារាល្បីៗទូទាំងប្រទេសកម្មវិធីទេសភាពដ៏ស្រស់ស្អាតរួមជាមួយនឹងការដែលស្រស់បំព្រងគួរឲ្យទាក់ទាញកម្មវិធីការគូរគំនូរចេញពីស្នាដៃកូនខ្មែរដែលមានភាពស្រស់ស្អាតនិងគួរឲ្យទាក់ទាញដល់ប្រិមិត្តផងដែរកម្មវិធីដោះស្រាយបញ្ហាផ្សេងៗដែលលោកអ្នកធ្លាប់ជួបកម្មវិធីទូទាយប្រជ្រួយដៃនិងក្រយ៉ៃដៃថាតើលោកអ្នកមានសំណាងឬក៏ជួបគ្រោះបញ្ហាអ្វីខ្លះកម្មវិធីក្នុងការធ្វើម្ហូបផ្សេងៗដែលធ្វើឲ្យម្ហូបរបស់លោកអ្នកមានរសជាតិឈ្ងុយឆ្ងាញ់កម្មវិធីនិទានរឿងខ្មែរកម្មវិធីនិទានរឿងសាមកុកអមទៅដោយរូបភាពជាទីពេញចិត្តកម្មវិធីការលើកទឹកចិត្តខ្លួនឯងឲ្យមានភាពរឹងមាំនិងល្អប្រសើរក្នុងការឆ្ពោះទៅរកភាពជោគជ័យរបៀបបត់ក្រដាសចិញ្ចៀនផ្កាឬសត្វដែលមានភាពស្រស់ស្អាតកម្មវិធីសម្លេងយុវជនលើវិស័យទឹកស្អាតនិងអនាម័យអមជាមួយនឹងរឿងភាគខ្លីៗដែលអប់រំនៃការអនាម័យប្រចាំថ្ងៃរបស់លោកអ្នកកម្មវិធីព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍បាទលោកស្រីដេនកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ link description របស់ក្រុមការងារវ៉ាយជាជំហានដំបូងលោកស្រីនាងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ S O M N A N G .clear S O K ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបាទគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនិង alert ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា